ចាជំរាបសួរពុកម៉ែបងប្អូនណាជួបគ្នាទៀតហើយអ្នកគ្រូស្នងរូបបងប្អូនចាអញ្ចឹងសម្រាប់ថ្ងៃស្អែកបងប្អូនខ្ញុំមានលេខគ្រាប់ល្អខ្លាំងបងប្អូនចាសម្រាប់ថ្ងៃស្អែកណាអាចលេងបានបងប្អូនចាសម្រាប់ថ្ងៃស្អែកបងប្អូនលេខខ្ញុំមួយវគ្គនេះអាសាចូលបងប្អូនណាចាអាសាចូលមែនតើបងប្អូនចាលេខមួយវគ្គនេះណាអញ្ចឹងបងប្អូនអាចលេងបានបងប្អូនណាចាសម្រាប់ថ្ងៃស្អែកណាអាចលេងបានបងប្អូនចា100%បងប្អូនចាសម្រាប់ថ្ងៃស្អែកណាអញ្ចឹងនៅក្នុង YouTube បងប្អូនខ្ញុំឲ្យ10 20 6បងប្អូនណាចា18 19 28 29 68និង69បងប្អូនចាស្អែកគឺមានលេខគ្រប់ល្អខ្លាំងបងប្អូនចាអ្នកដែលគាត់លេងជាមួយខ្ញុំមួយវគ្គនេះបានលុយបងប្អូនណាចាតាំងពីខែ5ខែ5អត់តាំងពីខែ4បងប្អូនចាខែ4ខែ5មកចូលខែ6នេះរឹតល្អបងប្អូនអញ្ចឹងបងប្អូនចង់លេងលេងឲ្យហើយទៅបងប្អូនតន់យអូនយើងមានបងប្អូនចាយអូនមានយើងចាប់លេខអីក៏ត្រូវដែរបងប្អូនណាចាអញ្ចឹងសម្រាប់ថ្ងៃស្អែកនេះគឺយើងមានលេខល្អខ្លាំងបងប្អូនអញ្ចឹងបងប្អូនអាចយកខលេខខាងក្រោមនេះបានបងប្អូនណាចាបើចង់បានលេខយកទៅលេងបងប្អូនណាចាលេខខាងក្រោមនេះបងប្អូនណាចាហើយឬក៏ភ្ជាប់នឹង account ខ្ញុំក៏បានដែរបងប្អូនគ្រូឆ្នោតហេងខ្លាំងបងប្អូនណាចាបែរតែគ្រូឆ្នោតហេងខ្លាំងមកចាំខ្ញុំ add យកបងប្អូនចាសម្រាប់ថ្ងៃស្អែកនេះគឺខ្ញុំមានលេខគ្រាប់ល្អខ្លាំងអាចលេងបានបងប្អូនចាមួយវគ្គនេះគឺខ្ញុំលក់3ប៉ុស្តិ៍បងប្អូនណាចា3ប៉ុស្តិ៍មួយគ្រាប់បងប្អូនចានេះបងប្អូនណាចា3ប៉ុស្តិ៍មួយគ្រាប់បងប្អូនសេវា40បងប្អូនណាចា3ប៉ុស្តិ៍មួយគ្រាប់សេវា40បងប្អូនអញ្ចឹងអ្នកដែលគាត់យក2គ្រាប់មិនដែរបងប្អូនណាចា2គ្រាប់មិនដែរហើយ2ប៉ុស្តិ៍មិនដែរបងប្អូនសេវា50បងប្អូនណាចាមួយគ្រាប់គឺសេវា50បងប្អូនចាអញ្ចឹងសម្រាប់ថ្ងៃស្អែកនេះគឺយើងមានលេខល្អខ្លាំងបងប្អូនអាចលេងបានបងប្អូនណាចាសម្រាប់ថ្ងៃស្អែកណាហើយបងប្អូនចូលមើលហើយជួយចុចមេដៃម្នាក់មួយមក share ម្នាក់មួយផងបងប្អូនដើម្បីមានវីដេអូរាល់ថ្ងៃបងប្អូនណាចាហើយខ្ញុំគូសលេខឲ្យបងប្អូនណាចាគឺថ្ងៃស្អែកនេះគឺមានលេខល្អហើយក្នុង YouTube នេះគឺខ្ញុំ free ឲ្យបងប្អូនណាចាអ្នកដែលគាត់លេងអត់ចង់អស់សេវាបងប្អូនណាចាគឺខ្ញុំច្បាស់10បងប្អូនចាថ្ងៃមិញអ្នកដែលគាត់យកប៉ោអាបងប្អូនណាចាអ្នកដែលយកខ្ទង់ណាចាចូលខ្ទង់ប៉ោអាបងប្អូនចាខ្ញុំឲ្យខ្សែបងប្អូនចាដំបូងខ្ញុំឲ្យខ្សែគុត44 46បងប្អូនចា44 46តែពេលខ្ញុំលក់បងប្អូនណាចាយក46 47ប៉ោអាណាហើយនឹងអូសខ្សែបងប្អូនអញ្ចឹងអ្នកដែលគាត់យកអូសត្រូវបងប្អូនណាថ្ងៃមិញបងប្អូនចាសម្រាប់ប៉ោអាមសើមកថ្ងៃមិញវាចេញខ្សែគុតបងប្អូនអញ្ចឹងសម្រាប់ថ្ងៃស្អែកនេះអ្នកដែលគាត់ចង់លេងបងប្អូនចា100%បងប្អូនចាសម្រាប់ថ្ងៃស្អែកណាអញ្ចឹងបងប្អូនអាចលេងបានបងប្អូនចាសម្រាប់ថ្ងៃស្អែកនេះបងប្អូនចាអរគុណច្រើនជូនពរសំណាងល្អហេងហេងបងប្អូន។